សូមណែនាំមុខងារថ្មីសម្រាប់អ្នកប្រើប្រាស់ AC Super App លោកអ្នកកាន់តែប្រើកាន់តែចំណេញគឺមុខងារសន្សំពិន្ទុរាល់ការចំណាយតាម AC Super App ដើម្បីប្ដូរបានជាអត្ថប្រយោជន៍ផ្សេងៗជាច្រើនសន្ធឹកសន្ធាប់ដើម្បីចូលទៅមើលពិន្ទុសន្សំរបស់លោកអ្នកដែលទទួលបានដំបូងបើកកម្មវិធី AC Super App ចូលទៅម៉ឺនុយពិន្ទុរបស់ខ្ញុំបញ្ចូលលេខសម្ងាត់លោកអ្នកនឹងឃើញពិន្ទុសរុបនៅត្រង់នេះ រាល់ពិន្ទុសរុបទាំងអស់យើងអាចផ្ទេរទៅក្រុមគ្រួសារឬមិត្តភ័ក្តិបងប្អូនអាចយកមកបញ្ចូលកាតទូរស័ព្ទប្រសិនបើពិន្ទុសរុបគ្រប់តាមលក្ខខណ្ឌអញ្ចឹងសូមមកមើលពីរបៀបផ្ទេរពិន្ទុទៅកាន់បងប្អូនឬមិត្តភ័ក្តិចុចលើមុខងារផ្ទេរពិន្ទុបញ្ចូលលេខទូរស័ព្ទអ្នកទទួលប្រើ AC Super App និងចំនួនពិន្ទុរួចចុចលើប៊ូតុងផ្ទេរឥឡូវនេះផ្ទៀងផ្ទាត់ព័ត៌មានឡើងវិញរួចចុចលើប៊ូតុងបញ្ជាក់ជាការស្រេច សម្រាប់មុខងារប្រើពិន្ទុដើម្បីបញ្ចូលលុយទូរស័ព្ទវិញលោកអ្នកគ្រាន់តែមានពិន្ទុគ្រប់គ្រាន់តាមលក្ខខណ្ឌហើយចុចលើមុខងារបញ្ចូលលុយទូរស័ព្ទវាយលេខទូរស័ព្ទដែលបញ្ចូលលុយនោះប្រព័ន្ធនឹងបង្ហាញចំនួនទឹកប្រាក់ដែលលោកអ្នកអាចប្រើប្រាស់បានជ្រើសរើសចំនួនទឹកប្រាក់រួចចុចលើប៊ូតុងប្ដូរពិន្ទុឥឡូវនេះផ្ទៀងផ្ទាត់ព័ត៌មានឡើងវិញរួចចុចលើប៊ូតុងបញ្ជាក់ជាការស្រេចតោះកុំយូរដើម្បីទទួលបានអត្ថប្រយោជន៍ដ៏ច្រើនសន្ធឹកសន្ធាប់នេះមុនគេសូមផ្លាស់ប្ដូរទម្លាប់ប្រើប្រចាំថ្ងៃរបស់លោកអ្នកមកប្រើ AC Super App ទាំងអស់គ្នា អេស៊ីលីដាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត។